ជាខ្មែរអាមេរិកកាំងគឺជាមោទនភាពមួយប៉ុន្តែក្នុងពិភពលោកសព្វថ្ងៃនេះ មានការកើនឡើង ពីឧបទ្ទហេតុស្អប់ និងបទឧក្រិដ្ឋកម្មស្អប់លោកអ្នកអាចការពារខ្លួនបាន ដោយធ្វើតាមវិធីសាស្ត្រទាំងនេះ ម៉ាក់ខ្ញុំទៅលេងផ្ទះសុផលហើយតិចទៀតមកវិញ នឹងហើយកូនកុំយឺតពេកណាបាយពេលល្ងាច សូមប្រាប់នរណាម្នាក់ពីទីកន្លែងដែលលោកអ្នកទៅ សូមប្រុងប្រយ័ត្នហើយមើលជុំវិញខ្លួនជានិច្ចមួយទៀតត្រូវមានការជឿជាក់លើអារម្មណ៍របស់ខ្លួនឯងសូមដើរនៅកន្លែងណាដែលមានពន្លឺភ្លឺល្អនិងមានមនុស្សអ៊ូអរច្រើនជៀសវាងដើរផ្លូវកាត់ឬផ្លូវដាច់ស្រយាលដើរតាមចិញ្ចើមថ្នល់ដែលមានចរាចរណ៍ច្រើន សូមយករបស់ដែលមានសម្លេង ឬក៏កញ្ចែដាក់តាមជាប់ខ្លួន ដើម្បីផ្លុំឲ្យជាដំណឹងដល់អ្នកដទៃនៅពេលដែលលោកអ្នកត្រូវការជួយ ត្រូវចេះស្គាល់សង្កាត់របស់ខ្លួន ដូចជាទីតាំងប៉ូលីសផ្សារនិងកន្លែងសុវត្ថិភាពផ្សេងផ្សេងៗទៀតជៀសវាងការដើរតែម្នាក់ឯងជាពិសេសនៅពេលយប់លោកអ្នកនឹងមានសុវត្ថិភាពនៅពេលដែលដើរជាក្រុមសូមយកទូរស័ព្ទដៃរបស់លោកអ្នកតាមជាប់ជានិច្ច ដើម្បីលោកអ្នកអាចតាក់ទងរកគេជួយ ឬថតជាវីដេអូអំពីឧបទ្ទហេតុសូមកុំភ្លេចថា ទាំងអស់នេះគ្រាន់តែជាការប្រុងប្រយ័ត្នតែប៉ុណ្ណោះយើងមិនត្រូវទទួលយកឧបទ្ទហេតុស្អប់និងឧក្រិដ្ឋកម្មស្អប់នោះទេ ប្រសិនបើលោកអ្នកបានជួបប្រទះឬឃើញជាសាក្សីណាមួយសូមរាយការណ៍ជាប្រញាប់សំឡេងរបស់លោកអ្នកមានសារៈសំខាន់ណាស់ការរាយការណ៍នេះ ជួយឲ្យសហគមន៍របស់យើងកាន់តែមានសុវត្ថិភាពជាងមុនទៅទៀតសម្រាប់យើងទាំងអស់គ្នា។